ពីរ៉ាឌីរ៉ាឌីកាល់អញ្ចឹងកឬទី2នៃ18អញ្ចឹងយើងមើល18នេះប៉ុន្មានការ៉េចេញ18ហើយអានេះឬការ៉េយើងត្រូវបំលែងទៅជាការ៉េទៅយើងបញ្ចេញរួចអញ្ចឹងអានេះ18មានប៉ុន្មានការ៉េអត់ទេអញ្ចឹងយើងត្រូវសរសេរវាទៅជាផលផលគុណអញ្ចឹង18យើងសរសេរ6គុណ3ចេះបានអត់6គុណ3ក៏ស្មើ18ដែរប៉ុន្តែមានណាចេញរួចអត់អត់ទេអញ្ចឹងយើងមិនអាចសរសេរ6គុណ3ទេអញ្ចឹងយើងត្រូវរកមួយទៀតគឺ18យើងអាចសរសេរបានទៅជា9គុណនឹង2 9 2ដល់18វិញអញ្ចឹងស្មើនឹងទី2នៃ9គឺយើងអាចសរសេរ3ការការ៉េគុណនឹង2ដល់ដែលអញ្ចឹងនេះមានការ៉េវាចេញចេញរួចហើយអញ្ចឹងចេញមកអានេះមានការ៉េសម្រួលអត់អញ្ចឹងចេញមកបាន3ឬទី2នៃនៃ2នេះបន្តមកខខឬទី2នៃ75អញ្ចឹង75 75យើងសរសេរទៅជាការ៉េកើតអត់អត់ទេកាលណាអត់យើងសរសេរវាទៅជាផលគុណដូចនឹងគ្នាអញ្ចឹង75ប៉ុន្មានគុណឲ្យប៉ុន្មានស្មើ75ហើយចេញមករួចគឺ75គឺស្មើ25គុណនឹង3 25គុណ3ស្មើ75វិញណាអញ្ចឹងស្មើឲ្យ25ប្រមាណការ៉េគឺ5កាការ៉េ5ការ៉េគុណឲ្យ3ចាអានេះគឺការ៉េអានេះការ៉េដែរគឺចេញរួចទៀតណាអញ្ចឹងស្មើឲ្យ5ឬទី2នៃនៃ3នេះគឺជាចំហើយដល់កកគឺឬទី2នៃ10នៅលើ120 21អញ្ចឹងអឺយើងបាននេះ10សរសេរបានប៉ុន្មានគុណប៉ុន្មានចេញរួចអត់អត់ទេអញ្ចឹងយើងទំនោរ10ដដែល10វាអាចមាន5គុណ2តែ5ចេញរួចអត់អត់2អត់រួចទេអញ្ចឹងយើងទុកវានៅ10ដដែលម្ដងគឺ121 121គឺបាន11ការការ៉េអញ្ចឹងស្មើឲ្យចឹង11ការ៉េគឺចេញរួចហើយអញ្ចឹងនៅសល់តែ10នេះចេញអត់រួចអញ្ចឹងបានរឿងទី2នៃ10នៅលើ10 11នេះចម្លើយវាឥឡូវទៅដល់ខខមកដល់ទៅដល់ខខគឺរឿងទី3នៃ50 54អញ្ចឹងកាលណានេះរឿងទី3យើងត្រូវនេះទៅជាស្វ័យគុណស្វ័យគុណ3ដែរអញ្ចឹងមកអឺបើយើង54នេះយើងសរសេរទៅជាប្រមាណគីបកើតអត់គឺអត់ទេអញ្ចឹងយើងសរសេរទៅជាផលផលគុណអញ្ចឹង54យើងសរសេរបានប្រមាណគឺ27គុណនឹង2 27គុណនឹង2គឺស្មើ50 54អញ្ចឹងបន្តមកទៀតស្មើឲ្យទៀតឬទី3នៃ27យើងសរសេរប្រមាណគីបគឺយើងអាចសរសេរបានទៅជា3 3គីប3គីបគុណឲ្យ2អញ្ចឹងអានេះគីបនឹងគ្នាគឺសម្រួលអស់នេះអញ្ចឹងអានេះចេញមកបាន3 3ឬទី3នៃ2នេះឡើយចូលដល់ងងទៀតងឬទី3នៃ16 a ស្វ័យគុណ5អញ្ចឹងយើងមើល16ប៉ុន្មានពីកើតអត់អត់អញ្ចឹងយើងសរសេរទៅជាផលគុណគឺ16យើងអាចសរសេរបានទៅជា8គុណនឹង2បន្តមក a ស្វ័យគុណ5នេះយើងអាចសរសេរទៅ a ស្វ័យគុណ3គុណឲ្យ a ស្វ័យគុណ2ចឹងបើយើងគិតមកគោលគ្នាយើងរក្សាគោលគុណនេះសំគឺស្មើ5នេះវិញចឹងយើងមើលស្មើឲ្យឬទី3នៃ10អឺ8យើងអាចសរសេរទៅជា2ស្វ័យគុណ3 2គុណ3មានន័យថា2គុណគ្នា3ដងអញ្ចឹង2គុណគ្នា3ដងស្មើ8វិញតមកគុណនឹង2តមកគុណនឹង a ស្វ័យគុណ3ដដែលគុណនឹង a ស្វ័យគុណ2ដដែលចឹងយើងមើលអាចេញរួចខ្លះអានេះរួចអានេះរួចទៀតអញ្ចឹងយើងឆ្មើមករួចគឺអានេះចេញមកបាន2អានេះរួចចេញមកបាន a បន្តមកនៅសល់ប៉ុណ្ណា ឬសទី3ឬសទី3នៃ2នេះចេញឲ្យរួចអានេះក៏ចេញឲ្យរួចដែរសារនេះការ៉េនេះគីបអញ្ចឹងមិនអាចចេញរួចអញ្ចឹងនៅសល់ 2a ការ៉េនេះ។